ែនអីលៀលស្អែនម៉ែគាត់ឲ្យតំណបងនោះអូនนี่แมนติดก่อนออนនិយាយតែដូចគ្នាគ្រាន់តែថាអាតូចហ្នឹងគឺអាហាច់សហើយក៏អូបណាអាស៊ីចឹងយកអាលេខ2ឲ្យតែស៊ីនិយាយថាចង់បានអាសាច់តខ្នងទូចហ្នឹងណាចង់លាបមួយគ្នាក៏បានដែរសំខាន់ស៊ីចង់សាក់ចង់ដឹងថាមុខស៊ីលាបអាណាទៅស្អាតថ្ងៃនេះលាបអានេះបន្ទាប់មកលាបអាផ្សេងអឺដូចថានិយាយទៅផ្លាស់ប្ដូរទៅតាមដែលយើងចង់ណាmain tay một tí. Ồ, nè. បណ្ដឹងទៅបានអូយឡាយទីso it now. Con số là